សម្បត្តិ KOY លុយកាក់មាសប្រាក់មិនខ្វះចាយខោប្រេងវាសនាទេវតាប្រទានណាបានជាអ្នកមានទ្រព្យសម្បត្តិណាមិនខ្វះចាយាមានទាំងអ្នកកំដរខ្ញុំមកราអត់ទាំងអាឡាយាលុយខ្វះមិនខ្វះចាយដោយសារអ្នកមានណាទ្រព្យណាភូមិកលិចភូមិបង្កើតភូមិជើងភូមិត្បូងតែងមកពឹងពោរោខ្ចីបុលប្រាក់កាក់ដើម្បីទៅបង្កបង្កើតផលធ្វើស្រែចម្ការក៏ប៉ុន្តែលុយកាក់ថាវាមិនខ្វះទេវាខ្វះតែម្យ៉ាងគឺអ្នកស្អំចិត្តយកមកខ្លាចគេបោកប្រាស់ណាអញ្ចឹងសុកចិត្តនៅទំនេរប៉ុន្តែមានអកជាអស់សាច់មួយឈ្មោះវាហៅថាអាចន្ទថារស្មីអឺគេណាឯងបើឈរនិយាយកកោកបើវាណាអូយវាចឹងណានៅម្នាក់ឯងបើសម្រាមអត់កូនអត់ប្រពន្ធទេអូធុញណាកន្សប់សប់អូចឹងលោកអ៊ូមុខកោះមុខមីចឹងកោចចេះមានកើតដែរបានបានធ្វើអ្នកមានមួយថ្ងៃត្រង់អឺហ្មងហ្នឹងលុយហ្នឹងមើលឲ្យលុតឯងហ្មងអើយមុនណាឯងឡើងទៅណាឯងហ្នឹងតែស្ងាត់ដូចចោលលួចសេះហើយមើលទេតែឯងឲ្យឈរចង្អោហើយមើលទេម៉េចមើលឃើញខោមើលមិនឃើញប្រកាន់ណែមៀបសួរអំអើលហើយយកនេះអញយកទៅអីអញប្រាប់តែរឿងធ្វើការងារណាអារិយសម័យកុំឲ្យល្អការងារជាការងាររបស់ឯងណាអាណាបងឲ្យអញធ្វើមែនហ៎មកអញធ្វើមែនអញវាយយ៉ាស់ក្បាលហ្នឹងធ្វើម្នាក់ឯងទេតែធ្វើម្នាក់ឯងក៏មិនល្អដែរប៉ុន្តែអ៊ំឯងហងឯងអ៊ំឯងនៅតែឯងនេះហើយសម្ញាំសម្ញាំណាទប់អញទប់អញអង្គុយចង់ងាយចង់មានដែរអូងក់គាត់ទៅប៉ុណ្ណឹងក៏ទប់មិនចង់ឲ្យអញដួលដែរអត់ធ្ងន់ដូចបាយស្រូវអាហ៊ីហ៊ីអាអូច្រឡំហើយយីមើលណាច្រឡំណងងាស់ហ្នឹងមែនណាណាអញប្រាប់ឯងការងារ100ចពុកហើយដឹងតែដឹងតែដោយសារឯងអ៊ំអែតឯងធ្វើអីតែខ្ញុំហ្នឹងលុយកាក់តាមបាល់ម៉ានអញជឿតាមឯងឯងកាញ់ប្រាប់ឯងអត់ហ្នឹងក៏ខ្វាច់ខ្វាច់ខ្ញុំហ្នឹងឯងបាមៀតនេះមានមកຕົកលុយអោបហ្នឹងមានណែហ្នឹងឯងមានហើយស្ងាត់ជ្រាបឥឡូវស្ងាត់ជ្រាបអត់មានអាណាយកការមកយីនោះអត់មានល្មមឯងស្ងាត់ជ្រាបរាល់ខែឃើញយកមកប្រហែលខែនេះឈឹងហ្មងឈឹងហ្មងឯងប្រាប់ឯងឈឹងហ្មងអើយអ៊ំអើអាណាគេមានលុយអង្គុយឲ្យការឯងជឿខ្ញុំការវាថ្លៃពេកថ្លៃស្អីថ្លៃស្អី15,000ថ្លៃថោកឯហ្នឹងពាក់កដាលហ្នឹង50ហ្នឹងទូលេចៅណែអញប្រាប់ឯងអាចាំងខារស្មីពេលអញទៅទាម្ដងអញឆ្ងល់បំផុតអ្នកដែលខ្ចីលុយអញហ្នឹងណាម៉េចអត់ឃើញស្បែកជើងទេនៅខាងក្រៅអត់ដែលឃើញស្បែកជើងទេ
គេទៅស៊ីអីគេកង់ម៉ូតូអត់ដែរឃើញអាឆ្ងល់ទៅតាប៉ុន្មាននៅក្នុងហ្នឹងមនុស្សនៅក្នុងផ្ទះអាគិតមើលទៅអូស៊ីស្អីបែបកិច្ចអ៊ំអញ្ចឹងបែបកិច្ចណាមើលឯងអញសួរឯងអញលឿឆោតឯងមានមធ្យោបាយអីដើម្បីដោះស្រាយឲ្យអញសប្បាយចិត្តតិចបានទេអើយអ៊ំឯងប្រហែលអ៊ំឯងអ្នកមានហ្នឹងអ៊ំឯងគិតមិនចេញងំខ្ញុំណាជួយជួយគិតអញស្អីក៏ដោយវាមានកាសតែប្រឹក្សាយល់ទេជួយវិភាគមើលយ៉ាងម៉េចហើយមានមធ្យោបាយអីបងគិតមិនហ្នឹងអេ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 អញវាយកក្បាលហ្នឹងមើលគួយខំមិនចេះធ្វើម៉េចអូអ៊ំហាធ្វើចេះល្អអីធ្វើម៉េចអូយល្អណាស់ល្អណាស់មិនជួបបាយល្អណាស់អាយខាងម៉េចមិញងាយចាប់ឲ្យសើចអាយខ្សឹបចំកន្លែងអាសើបអញអាសើបហ្នឹងអូចុកកុកតដោសើចដែរវាសើបមើលមិញម៉េចល្អមកជួបបាយនឹងល្អចាត់ទុកថាឯងចំណិតល្អអញ្ចឹងមិនថាស្អីក៏ដោយហើយវាអត់មែនក៏ប៉ុន្តែហើយមានចំណិតល្អជាងអញអញមានទ្រពទៅជាចំណិតអញមិនសូវជាល្អតែគេថាឲ្យចេះស្ដាប់អ្នកចិត្តចិត្តខាងហ្នឹងល្អអីមិនមិនបញ្ហាហើយយល់បល់ឲ្យល្អណាអញ្ចឹងធ្វើតាមហ្នឹងណាកុយណាអញយីច្រឡំមាត់ច្រឡំមកវាធ្លាប់ធ្លាប់ច្រឡំមាត់ហើយអាយ៉ាក្មៅកុយណាមកចេះអញសថៃបាទច្រឡំអ៊ំសថៃលោកអើយលោកមើអើអញវិញបែកមាត់លើនឹងអ៊ំនេះអាភូចឹងមិនសើអាបងក្រួយចឹងខ្ញុំតើអ៊ំណាអើអ៊ំនៅផ្ទះលីអើកំដៅទៅណាអើអូឡើងរួចឆងទៅផ្ទះគេមិនផ្លែសិនថ្ងៃគេមកទៀលុយគ្មានមករៀលទេនេះលោកឯងលោកបើថាខ្ចីលុយគេយកមករកស៊ីអីទៅវាសំតែថាខាតរកលុយសងគេមិនបានគ្រាន់តែខ្ចីលុយគេយកមកធ្វើទេសចរដើរលេងគ្រាន់តែដើរលេងឲ្យសប្បាយសោះនេះវារកលុយសងគេមិនបានដែរមិញឯងបានមិញអេខ្ញុំតើអូដល់ទៅភ័យភេគ្រាន់តែសំលេងអ្នកភូមិឯងហើយសំឲ្យមិញឯងសោចផ្អើលភូមិ1ភូមិ2បបាក់ចិត្តពេកដល់ទៅពេលបបាក់រងឯងបដោតង់ទៅវាទៅសោចទៅមិញហ៎មិញហ៎ឯងសោចទៅអូយអូយអូយអេអេណែកូនចុះសុំលើកថ្ងៃកាលាខែបានណាកូនកូនចុះនិយាយសាមញ្ញកូនចុះខាងអូកំតើបានខ្ញុំមកជួយអំបលោកសថៃផងទៅលោកស្អែកខ្ញុំសួងកុំមកពេញមកមានដំណឹងល្អមកប្រាប់ដំណឹងអីមានដំណឹងល្អដំណឹងអីគេដំណឹងអីគេមានអីអ៊ំ
បងចាន់ថាសើនេះទៅបីអត់ដាច់ពីមាត់សើរឿងអីអូយសើគេនិយាយលេងនិយាយមែនណានិយាយមែនអង្គុយស្ដាប់អង្គុយស្ដាប់អង្គុយស្ដាប់ខ្ញុំពាក់លុយគាត់ច្រើនណាហ្នឹងអីដឹងដែរខ្ញុំជិះពាក់គាត់5 10លានណាហើយមិនក៏សសើហើយថាម៉េចទៅថៃកុយសសើអញហ៎គាត់ថាតាំងពីអ្នកជិះពាក់គាត់គូថ្ងៃណាក៏យកការទៅបងថ្ងៃណាក៏យកដើមទៅសងមានតែ3អ្នកហ្នឹងហើយគាត់ឲ្យឈ្មោះចំទៀតអញ្ចឹងចឹងក៏ឲ្យឈ្មោះពូកយអញ្ចឹងហ្នឹងហើយយាយខូតហើយយាយសាមានអូហើយសាថាម៉េចថាម៉េចគាត់នឹកមែនតែនមងគាត់នឹកខ្ញុំគាត់គឺថាមិនដែលទេគាត់មិនដែលអ្នកណាថាខ្ចីគាត់មិនសងមានអ្នក3អ្នកហ្នឹងគាត់ដាក់សងហើយអានោះគាត់អាណិតគាត់ថាគាត់អាណិតណាអីអីតាពាក់លុយអត់សងហើយគាត់ថាសើទៀតហ្នឹងហើយមែនមែនណែអានោះដើរសើចញ៉ឹមអញ្ចឹងអូតាទីចាំថាណែអ៊ំអ៊ំអង្គតមកតាអូកាប់ចាប់ខ្ញុំទៀតណាអឺណាស់តាណាខ្ញុំទៅជួបហើយហើយគាត់អត់សងហើយអត់សងទេឲ្យលុយតែទៀតបាច់អត់សងទេអានោះនេះការក៏មិនយកដើមក៏មិនយកឲ្យនាំគ្នាទៅជួបគាត់គាត់ឲ្យលុយថែមមែនយីមែនមែនយីមែនពូគាត់លើកទឹកចិត្តអ្នកអត់សងលុយរបស់អ្នកហ្នឹងមកកំចាត់ឆៃជាផ្សេងនេះយីសាមានអញ្ចឹងយីសាមានដឹងជួងកោគាត់ដេកចាចាសាមានណាអូសាមាននឹកសាមានមែនទេយំទៀតមើលយំទៀតណាក់ញ៉ាំតណាក់យំអឺតោះទៅគាត់នៅចាំអូយអញមែនមានទេមែនអត់ផោអត់ផោទេគាត់ឲ្យលុយទៅតោះទៅទៅយើងទៅប្រាប់ភូមិរបស់ទៀតដឹងតែប្រាប់មិនសងអញ្ចឹងគេសុបាយចិត្តយកអមើយអមអមម៉ាម៉ែអមបុថៃអូជើងអមជើងជើងជើងគួយអមអរអញជើងគួយពួនគោមបានដឹងឃើញឯងអមឃើញឯងល្អមែនខ្ញុំហូកំណត់អមគឺថាអញ្ចឹងអាថាខាជាមានកើតឃើញឆ្លាតអមឯងឆ្លាតគាត់ហ្នឹងម៉ាមកអមឃើញវ៉ៃអមឃើញវ៉ៃអើណែកូនណែហេឡូមកចាក់ណាក់ណាក់ទៅចាក់មកដល់កុំកុំអីពួកនឹងអត់រួចទេម៉ែតាណែនាំកំណត់ថាឲ្យតដល់ថ្ងៃយើងអត់លុយសងយើងបបួលគ្នារត់ទៅអូយនឹកខ្ញុំដល់ស្គមមើលអូយនឹកខ្លាំងណែឡូមកចាក់ចង់និយាយថាអញ្ចេះមិនបាច់ខ្លាចចិត្តខ្លាចថ្លើមអីទេណាចាអឺនឹងក្រោតកណ្ដឹងខ្ចីប្រមាណលាន5 10លានអញ្ចឹងចាអកគាត់រត់ទៅអីធ្វើ5 10លានចាហ្នឹងហើយអឺខ្ចីយកធ្វើអីខ្ញុំយកចូលក្លឹបអូសុបាយអស់តួឆ្លាតណាស់ឆ្លាតចាខ្ញុំចូលតែ5យកដាច់ផុតហ្នឹងហើយឆ្លាតចាអូអ្នកណាឆ្លាតដូចខ្ញុំឯងអូខ្ញុំរំនិយាយពីអាខោអាវស៊ីខ្ញុំចេញផ្សិតឥឡូវខ្ញុំលក់អស់ហើយវាអស់ដឹងហើយមិនបាច់ប្រាប់គាត់ដឹងដែរធម្មតាយើងទៅធ្វើស្អីក៏គេដឹងដែរចាអូជួយនិយាយសាមានណែកាលហ្នឹងខ្ចី20លានហើយយកលុយធ្វើអីយកលុយទិញម៉ូតូឲ្យកូនអាពួកអាសៀវកូនខ្ញុំហ្នឹងអូយវាបានម៉ូតូវាបរោះតែជើងមួយឥ
ឡូវគេចាប់ទៅខានអស់ហើយវិញសល់ប្រហែលខ្ញុំដើរទេសចរសប្បាយនឹងឲ្យសប្បាយអូចុះណែអើកោយខ្ញុំចៃ10លានមិនចាំណែចូលលេងល្បាយអូយសប្បាយណែខ្ញុំអរគុណខ្ញុំនិយាយត្រង់ហ្មងណាខ្ញុំបន់ឲ្យធនាគារមានចិត្តល្អដូចអាចកុយអីចឹងហ៎ល្អណាស់តែមានគំនិតម្នាក់ល្អចឹងល្អម៉ែកថាអញ្ចែអាចន្ទថារស្មីវាថាតែមកផ្ទះកូនឯងមានលុយលើកទឹកចិត្តសម្រាប់អ្នកអត់សងលុយហ្នឹងហើយម៉ែថាបើកូនឯងឧទាហរណ៍ថាឲ្យមកលៀន2លៀនណាអញបបួរគ្នា3អ្នកនឹងលេងហើយនៅហុងឌូអូឆ្ងាយជប់លៀងម្ដងហើយចាក់លោតូក៏សុភ័យណាហ្នឹងហើយឈឺចាប់ឯងមែនឯងឈឺចាប់សុបាយចាប់អូចាញ់មកអូសុបាយដល់កូនអ្នកដែលឈឺចាប់ជាងគេគឺខ្ញុំឈឺចាប់អីលុយមកកណោលុយមកកណោមិនពិតប៉ុន្តែលុយអស់អ្នកនេះគេលុយញើសឈាមខ្ញុំអូយល់ចាតន់ដាក់កូនអូយល់ញ៉ឹងយើងនេះចៃលុយគេទៅគេថាយើងនេះតរោស៊ីធ្វើនេះធ្វើនោះប្រកបមុខរបរបើកលក់នេះបើកលក់នោះអ្នកម្ចាស់លុយទោះបីជាឃើញយើងបើកហើយយើងរស់ស៊ីខាតអានោះអត់បញ្ហាទេការគេសឹងទៅមិនយកផងប៉ុន្តែយើងយកលុយគេទៅយកទៅដើរស៊ីចាយបំផ្លាញសពបែបយ៉ាងចូលក្លឹបម៉ែឃើញគេរកគ្រប់គ្នាខាតគ្រប់គ្នាណានិយាយច្រើនម៉ែប្រញាប់លុយយកទៅចាយរឿងនេះខ្ញុំប្រាប់អ្នកឯងទាំងអស់គ្នានិយាយសាមញ្ញហ្នឹងចឹងដែរចាមើលឃើញគេហោះស៊ីគ្រប់គ្នាខាតដល់ហើយខ្ញុំខ្ជិលហោមកទៅកុំឲ្យវាខាតខ្ញុំគិតបានខ្ចីលុយមកព្រាមបបួរគ្នាដើរលេងមកអស់លុយហ្មងអាពេលមកខ្ចីទឹកភ្នែកទឹកសបោលអោនលំទូនធ្វើមិនឲ្យតែបានត្រូវហើយកាលនោះខ្ញុំធ្វើកំសត់ធ្វើកំសត់រោស៊ីសັບបែបយ៉ាងប៉ុន្តែមិនទៅរោស៊ីណាចាយកទៅបំផ្លាញគ្មានអ្នកណាបំផ្លាញគឺបំផ្លាញតែខ្លួនឯងឃើញទេកុំគិតថាគេណាមានទ្រព្យមានសម្បត្តិនោះទំរំគីឡើងខ្លាយទៅជាអ្នកមានស្រោបមានសម្បត្តិតើគេពិបាកប៉ុណ្ណាគេខាតប៉ុណ្ណាចាចាយល់តន់ចាឥឡូវហៅពួកខ្ញុំមកអត់មានឲ្យថែមទេឬក៏ឲ្យថែមមកឲ្យថែមទេឲ្យមកបើមិនរមមជួបបាយហ្នឹងអ្នកឯងទាំងអស់គ្នាគឺអត់មកទេអត់មកជួបខ្ញុំទេអូហ្នឹងហើយអំខ្ញុំគិតរហូតចិត្តគាត់គិតអាហូតកុំកុំញ៉ៃញ៉ៃមកខ្ញុំដាក់ពាក្យបណ្ដឹងពីបងបោកទឹកចិត្តខ្ញុំអើពាក្យបណ្ដឹងពួកឯងទេដែលត្រូវជាប់ពាក្យបណ្ដឹងនោះព្រោះច្បាប់ខ្ចីលុយមានទាំងអស់ស្នាមមេដៃសពបែបយ៉ាងប៉ុន្តែយើងយល់ឯងទៅហើយឯងវាចឹងទៅហើយថ្ងៃក្រោយឈប់ធ្វើចឹងទៀតគឺតែបោកប្រាស់ចិត្តគេបោកប្រាស់គេទឹកចិត្តបងម្ចាស់លុយលុយនឹងខ្ញុំសងអត់លុយនឹងខ្ញុំគិតថាមិនបាច់ទេបើធ្វើម៉េចបើមកក្រាំងទៅវាទៅចឹងទៅហើយសល់ដីសល់ទ្រព្យសល់សម្បត្តិយើងចាប់ដើមបកបកផលធ្វើអីធ្វើនេះធ្វើនោះឲ្យបានលុយឡើងវិញបាទណាថ្ងៃក្រោយក៏អញ្ចឹងតែមិញខ្ញុំស្មាឲ្យអ៊ំគាត់និយាយឯណាគាត់ឲ្យប្លង់ដីដែលប្រចាំទៅវិញទាំងអស់តែតាឃើញអីដើរលេងអីអត់រស់ស៊ីអត់អីទៀតក៏ឲ្យបានទៅលេងបៀលេអប៉ោងហ្នឹងតាគាត់ឃើញមិនមែនគេមិនចេះសបាយទេសបាយដែរម្ដងមកកាលជុំជុំក្រុមគ្រួសារប៉ុន្តែក៏ឲ្យវាហួសគេថាមានកម្រិតណាមិនខ្ចីលុយយកទៅសុបាយហ្នឹងត្រូវទៅធ្វើការសពបែបយ៉ាងដើម្បីរលុយហ្នឹងលុយដែលទៅហើយឲ្យបានលុយចូលមកវិញអូយល់ចាអរគុណលោកហ្នឹងហើយហើយយាយអញ្ចឹងដែរចាស់ហើយអត់ទេនៅឲ្យឡែងច្បែប
អត់ដឹងគិតតើដើរអារែងប្រទេសប្រដាស់យាយសាមាណៃនេះចាហើថ្ងៃក្រោយគុំធ្វើយ៉ាងណាបានចាអរគុណអាយរះស្មីបានអ៊ំចាំមើអញម៉េះបានអញធ្វើការល្អមសុបាយបានល្អណាស់បាទឃើញទេដល់កាលប្រាំងនេះចាំអញចិត្តគូប្រពន្ធកូនអីឯងឃើញទេខ្ញុំឆ្លាតណាស់បាទពេលតែដឹងឲ្យខ្ញុំតងទៅកំងចាស់ដែរនឹងអរគុណណាស់កំរងឬកំ្លែងខ្លួនសិនមកចប់តែនៅរកកំជងពាកសំដីកាយវិការត្រង់សំរុំសូមជាស័យសិនឯងនៅជំទាវសូមអរគុណ